មានដាលនាំយកអ្វីតាមសង់មិនដាច់ចេញហួងហើយស្ដាយស្រណោះឃើញគ្រប់របស់សត្វតែល្អដល់ពេលចិត្តអញរត់ទៅគ្មានសល់អ្វីនៅក្រៅពីធัวពេលចិត្តណារលត់អ្វីអ្វីក៏រលាយបាត់តងែណៃព្រមពេលប្រយ័ត្នធ្លាំងក្នុងអត់ទាំងមីយំល្អការពីណាណៃមុនព្យាក្រនតាជាចិត្តកើតក្រុមកាធ្ងន់ស្រាលកើតមានណាងើយរលខ្យល់ភ្លើងកើតជាថ្នាំងលងលងអស់ទី
ទើបផុតមរណៈចិត្តចរិយាកាទៅណាពីក៏ដូចគ្នាបានសាញ់ក្តីថាព្រះធម៌ល្អចាំង
ចាសំប្រនេះគឺជាធម៌បត់អ្នកដល់នៅកម្មបត់ដល់សូមដល់នាងខ្ញុំសារាមនីអ្នកដល់ព្រមដោយកម្មបត់ដល់ឈ្មោះថាល្អក្រំដោយចរិយាប្រព្រឹត្តល្អកាយចិត្តវិចារយងផ្លូវធម៌ជាគុណតម្លៃទី1វិចាងការសំឡាជុំរិទ្ធលួយត្រង់អ្នកដតីសំរួមកាមគុណខទី3ទី4សំដីមិនមុសាប្រាំលៀងកាពលពីងរយរាយប្រាំមួយនិយាយពីងរុជាប្រាំពីរលៀងព្រំវិចារពលដោយបញ្ញាកុំប្រមាទប្រាំបីតូគេកុំសំឡឹងប្រាំបួនកុំខឹងព្រួងធៀបបានមញ្ឆាតិនធេងលះដាច់ខាតនោះទេបល្អស្អាតដោយចរិយា